ជំពូកទី18ព្រះពុទ្ធប្រោសព្រះបាទពំពិសាកាលព្រះពុទ្ធគង់នៅក្បាលកោះកយាសីស័កសំគូដល់ពុទ្ធអធិស្រ័យហើយព្រះអង្គទ្រង់ពុទ្ធដំណើរទៅកាន់ក្រុងរាជគ្រឹះក្នុងដែនមគធៈជាមួយនឹងភិក្ខុសង្ឃ 1,300 ອັງນຸທງາຍຽງព្រះດຳເນີຈັ່ງព្រះពុទ្ធສັກຂະມະນີມີព្រះບໍານອງຈັ່ງຍຽງទៅតែ1ອັງឯងປະນໍតែដោយມີການຖ្វាយຍົບບໍອັນປີອຸລະເວລະກະສະປະຖານໃນກະບາລກໍກະຍາໄຊສະນີ້ໂຕຍເປດປຸມຽນລັດຕະພຽບອາດອຸປະທໍາດອລພິຄົດແຕງ 1,300 ອັງនិមົນទៅកាន់ក្រុងរាជគ្រឹះជាមួយព្រះអង្គតែម្ដងអរិយពេលដល់ថ្ងៃទៅប្រពុតនឹងភិក្ខុសង្ឃទាំង 1,300 ອັງនិមົນទៅដល់នឹងគង់នៅក្នុងសុបតថៈចេតិយដែលស្ថិតនៅក្នុងចំការថ្នោតព្រះរាជទ្រព្យនៃព្រះបាទពំពិសាឈ្មោះលទ្ធិវ័នឧឈានចម្ងាយជាង 3 គីឡូម៉ែត្រទៅខាងត្បូងទីក្រុងរាជគ្រឹះជារៀងរាល់ព្រឹកភិក្ខុសង្ឃទាំងអស់ចេញទៅបិណ្ឌបាតតាមលំដាប់ផ្ទះអ្នកស្រុកនៅក្រុងរាជគ្រឹះ ចំនួន2សប្តាហ៍ក្រោយមកដំណឹងថាព្រះពុទ្ធនិងភិក្ខុ1,300 ស្នាក់នៅក្នុងចំការថ្នោតលទ្ធិវ័នឧឈានក៏បានលេចឮដល់ព្រះមហាក្សត្របាទពំពិសាព្រះបាទពំពិសាទ្រង់ព្រះសណ្ដាប់នៅដំណឹងយ៉ាងនេះថាព្រះសមណគោតមដែលជាសក្យៈបុត្រចេញស្វែងរកធម៌នោះបានមកគង់នៅក្នុងសុបតថៈចេតិយនាចំការថ្នោតលទ្ធិវ័ននៃខ្លួនហើយ ថាទ្រង់មានកតិសាពិរោះល្បីសោះសាយទៅគ្រប់ទិសានុទិសថាទ្រង់ឆ្ងាយចាកកិលេសថាទ្រង់បរិបូរដោយវិជ្ជានិងចរណៈទ្រង់មានដំណើរល្អទ្រង់ជ្រាបច្បាស់នៅត្រៃលោកហើយទ្រង់ត្រាស់ដឹងដោយប្រប័យចំពោះព្រះអង្គឯងទ្រង់ប្រសើរដោយសិលាតិគុណរកបុគ្គលណាមួយស្មើគ្មានទ្រង់ជាអ្នកទូមាននៅបរោះដែលគួរទូមានបានទ្រង់ជាគ្រូនៃទេវតានិងមនុស្សលោក ទ្រង់បានត្រាស់ដឹងនៅអរិយសច្ចធម៌និងទ្រង់លែងត្រឡប់មកកាន់ភពថ្មីទៀតហើយព្រះរាជាមិននៅប្រងើយបង្អង់ខាតពេលយូរឡើយស្ដេចក៏នាំអស់ពួកអាចារ្យព្រាហ្មណ៍ពួកអ្នកប្រាជ្ញបណ្ឌិតរាប់រយនាក់និងពួកកហបតីផងធ្វើដំណើរចូលទៅកាន់សំណាក់ព្រះពុទ្ធពេលយានអាចារ្យនៃបោចតទៅដល់ចុងចំការមួយព្រះមហាក្សត្រទ្រង់យាងចុះពីលើរាជរថ នឹងទ្រង់បានអមព្រះរាជដំណើរដោយព្រះអគ្គមហេសីវេទេហីនិងព្រះរាជបុត្រាអាជាតសតុកុមារផងចូលទៅកាន់អាស្រមព្រះមានព្រះភិក្ខុពេលព្រះអង្គទទួលដំណឹងថាព្របាទពំពិសាទ្រង់យាងមកដល់ព្រះពុទ្ធនិងព្រះអុរវេលកាសបៈក៏និមន្តចេញទៅទទួលស្វាគមន៍ព្រះរាជានិងព្រះញាតិវង្សានុវង្សដោយសេចក្តីគួរសមរាក់ទាក់ ភិក្ខុសង្ឃទាំងឡាយអង្គុយដំកង់យ៉ាងធំផ្ទាល់លើដីដើម្បីរង់ចាំស្ដាប់ព្រះពុទ្ធសម្ដែងធម្មទេសនាព្រះពុទ្ធយាងព្រះរាជាព្រះអគ្គមហេសីនិងព្រះរាជបុត្រាព្រមទាំងភ្ញៀវទាំងអស់ឲ្យគង់នឹងអង្គុយចុះព្រះបាទពំពិសាបានធ្វើការណែនាំភ្ញៀវជាច្រើនរបស់ព្រះអង្គដែលព្រះអង្គចាំឈ្មោះបានបង្ហាញដល់ព្រះពុទ្ធ ប៉ុន្តែនៅពេលខ្លះព្រះរាជាសូមឲ្យពួកព្រាហ្មណ៍និងកហបតីម្នាក់ៗឡើងបង្ហាញខ្លួនដោយខ្លួនឯងក្នុងចំណោមភ្ញៀវទាំងអស់នោះមានភ្ញៀវមួយចំនួនធំជាងអ្នកប្រាជ្ញខាងសាសនាវេទដែលមកពីសាសនាផ្សេងៗគ្នាព្រាហ្មណ៍និងកហបតីភាគច្រើនធ្លាប់បានលើឈ្មោះអុរវេលកសបៈពីដើមមកអ្នកខ្លះធ្លាប់បានជួបអុរវេលកសបៈផ្ទាល់ទៀតផង ក៏ប៉ុន្តែគ្មានព្រាហ្មណ៍ឬកហបតីណាម្នាក់ធ្លាប់បានលើនៅព្រះនាមព្រះពុទ្ធអង្គឡើយពួកគេនាំគ្នាភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលគេឃើញអុរវេលកសបៈយកចិត្តទុកដាក់ក្នុងការបម្រើព្រះពុទ្ធដែលជាអ្នកមានវ័យក្មេងជាងពួកភ្ញៀវទាំងនោះខ្សឹបខ្សៀវគ្នាពីម្នាក់ទៅម្នាក់និងព្យាយាមត្រិះរិះថាតើសាមណគោតមជាសាវក ជាអ្នកប្រព្រឹត្តព្រហ្មចរិយធម៌ក្នុងសំណាក់អុរវេលកសបៈឬក៏អុរវេលកសបៈជាសាវកជាអ្នកប្រព្រឹត្តព្រហ្មចរិយធម៌ក្នុងសំណាក់ព្រះសមណគោតមដោយមើលឃើញថាពួកព្រាហ្មណ៍និងកហបតីទាំងនោះមានការភាន់ច្រឡំអុរវេលកសបៈក៏តាំងក្រោកអំពីអាសនៈ
ដើរចូលទៅចិត្តព្រះសាស្តាចារ្យលើកចីវរដាក់លើស្មាស្ដាំហើយក៏ក្រាបសេរសាទីព្រះបាទទាព្រះពុទ្ធរួចបង្គំទូលនៅពាក្យយ៉ាងច្បាស់ច្បាស់ថាបព្វពុទ្ធព្រះគោតំដ៏ចម្រើនព្រះអង្គជាបុគ្គលត្រាស់ដឹងដ៏ឧត្តមជាសាស្តាចារ្យដ៏មានតម្លៃបំផុតក្នុងលោកព្រះអង្គជាគ្រូរបស់ខ្ញុំខ្ញុំជាសាវករបស់ព្រះអង្គ ព្រះពុទ្ធទ្រង់យកព្រះហស្តចាប់លើកឧរវេលកាសបៈឲ្យងើបឈរឡើងវិញរួចមកព្រះអង្គក៏ចង្អុលប្រាប់ឧរវេលកាសបៈឲ្យអង្គុយនៅក្នុងទីដ៏សមគួរចិត្តព្រះអង្គគ្មានឃើញអ្នកណាម្នាក់ក្នុងចំណោមភ្ញៀវព្រាមនិងកហបតីទាំងនោះខ្សឹបខ្សៀវគ្នាទៀតទេផ្ទុយទៅវិញភ្ញៀវទាំងអស់នោះកាន់តែគោរពដល់ព្រះពុទ្ធកើនឡើងថែមទៀត បន្ទាប់អំពីពួកគេបានសង្កេតឃើញភិក្ខុសង្ឃទាំង1300អង្គគង់ចាំស្ដាប់ធម្មទេសនារបស់ព្រះសាស្តាចារ្យដោយស្ងៀមស្ងាត់និងប្រុងប្រយ័ត្នជាទីបំផុតព្រះពុទ្ធទ្រង់ចាប់សម្ដែងនៅអនុពពីកថាគឺទាននកថា1សីលកថា1សក្កកថា1ទោសនៃការប្រព្រឹត្តការ1និងអានិសង្សនៃការចែងចាក់ភ្នោះ1ព្រះពុទ្ធអង្គទ្រង់ជ្រាបនៅទឹកចិត្តជ្រះថ្លានៃពួកព្រាហ្មណ៍និងកហបតីទាំងនោះ ទើបទ្រង់បន្តសម្ដែងនៅអរិយសច្ច4និងអរិយមគ្គប្រកបដោយអង្គ8ទៀតព្រះពុទ្ធទ្រង់បញ្ជាក់ថាអរិយសច្ចៈនៃការត្រាស់ដឹងអាចនាំឲ្យឈ្នះទស្សនៈនៃការយល់ខុសនិងសេចក្តីទុក្ខទាំងឡាយព្រះអង្គក៏បានបញ្ជាក់អំពីការគោរពវិន័យអំពីការសម្រួមចិត្តនិងការខំរៀនឲ្យកើតមាននូវគតិបណ្ឌិតយ៉ាងច្បាស់លាស់ទៀតផងសម្លេងរបស់ព្រះពុទ្ធលាន់ឮស្រួយដូចសម្លេងរកាំង ដែលញ៉ាងឲ្យភិក្ខុនិងភ្ញៀវទាំងឡាយត្រង់ត្រាប់ស្ដាប់ដោយយកចិត្តទុកដាក់និងស្ងៀមស្ងាត់ជាទីបំផុតគ្រានោះព្រះនេត្រទាំងគូរបស់ព្រះបាទពំពិសាមានពន្លឺភ្លឺចាំងផ្លេកដូចក្របពេជ្រព្រះជាទ្រង់តតឃើញបានដល់និងបានត្រាស់ដឹងនៅអរិយសច្ចៈធម៌ហើយទ្រង់ឆ្លងផុតសេចក្តីមិនទិលសង្ស័យមិនជឿបុគ្គលណាក្រៅអំពីព្រះសាស្តាទៀតឡើយ ភាពញញឹមប្រំប្រៃក្នុងក្តីសង្ឃឹមក៏បានលេចធ្លោឡើងនៅលើព្រះភ័ក្រព្រះអង្គព្រះបាទបំពិសាក៏ក្រាបបង្គំទូលនឹងព្រះមានព្រះភ័ក្រយ៉ាងនេះថាបព្វពុទ្ធព្រះអង្គដ៏ចម្រើនពីដើមគឺកាលដែលខ្ញុំព្រះអង្គនៅជាកុមារនៅឡើយខ្ញុំព្រះអង្គមានបំណងតែ 5 យ៉ាងប៉ុណ្ណោះឥឡូវនេះបំណងរបស់ខ្ញុំព្រះអង្គនោះក៏បានសម្រេចរួចហើយបំណងទី 1 គឺចង់បានអភិសេកគ្រងរាជសម្បត្តិជាព្រះមហាក្សត្រ បំណងនេះខ្ញុំព្រះអង្គបានសម្រេចហើយបំណងទី2គឺចង់បានជួបជាមួយនឹងព្រះអរហន្តសម្មាសម្ពុទ្ធជាបុគ្គលត្រាស់ដឹងក្នុងជាតិនេះបំណងនេះក៏ខ្ញុំព្រះអង្គបានសម្រេចហើយដែរបំណងទី3គឺចង់បានសេពគប់គោរពដឹងគុណចំពោះព្រះមហាសាស្តាចារ្យនោះបំណងនេះក៏ខ្ញុំព្រះអង្គបានសម្រេចហើយដែរបំណងទី4គឺចង់ឲ្យព្រះសាស្តានោះព្រានប្រដៅនៅអរិយសច្ចធម៌ដល់ខ្ញុំព្រះអង្គ បំណងនេះក៏ខ្ញុំព្រះអង្គបានសម្រេចហើយដែរបំណងទី5គឺចង់បានយល់ដឹងច្បាស់នៅធម៌របស់ព្រះសាស្តាចារ្យជាអ្នកត្រាស់ដឹងនោះបព្វពុទ្ធព្រះអង្គដ៏ចម្រើនបំណងទី5ចុងក្រោយបង្អស់នេះខ្ញុំព្រះអង្គទើបតែនឹងបានសម្រេចអំបញ្ញមិញនេះធម៌ដែលព្រះអង្គបានសម្ដែងហើយពីរោះក្បោះក្បាយនិងច្បាស់លាស់ណាស់ បព្វពុទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមដល់នៅព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជាទីពឹងទីរលឹកសូមទ្រង់ទទួលខ្ញុំព្រះអង្គជាឧបាសកដល់នៅត្រៃសរណគមស្មើនឹងជីវិតចាប់តាំងអំពីថ្ងៃនេះតទៅមិនតែប៉ុណ្ណោះសូមភិក្ខុទាំងឡាយដែលមានព្រះពុទ្ធជាប្រធានទទួលផាត់ខ្ញុំព្រះអង្គក្នុងថ្ងៃពេញបរមីខាងមុខនេះ ព្រះពុទ្ធទ្រង់ទទួលការយាងរបស់ព្រះរាជាដោយប្រតិកក់ក្តៅបំផុតភ្ញៀវទាំងអស់នាំគ្នាក្រោកឈរស្រឡាងដើម្បីសម្ដែងនូវអំណរគុណដល់ព្រះពុទ្ធមានភ្ញៀវចំនួន 20 នាក់បានសម្ដែងនូវសេចក្តីពេញចិត្តខ្លាំងរួចហើយក៏សូមខ្លួនធ្វើជាសាវករបស់ព្រះពុទ្ធព្រះអង្គក្នុងពេលនោះតែម្ដងនៅទីបញ្ចប់ព្រះពុទ្ធនិងឧរវេលកាសបៈបានជូនព្រះរាជដំណើរព្រះរាជានិងព្រះញាតិវង្ស ព្រមទាំងភ្ញៀវរបស់ព្រះអង្គត្រឡប់ទៅវិញរហូតដល់ផុតមាត់ព្រៃព្រះពុទ្ធជ្រាបថាមិនដល់មួយខែទៀតទេរដូវភ្លៀងនឹងត្រូវចាប់ដើមជាពេលដែលព្រះអង្គមិនអាចធ្វើពុតដំណើរទៅកាន់ភូមិកំណើតរបស់ព្រះអង្គនៅឯនគរកបិលវត្ថុវិញដូចដែលព្រះអង្គបានគិតទុកថានឹងទៅបង្គំគាល់ដល់ព្រះបិតានិងព្រះញាតិវង្សានុវង្ស
ព្រះអង្គសម្រេចព្រះហឫទ័យគង់ចាំព្រះវស្សានៅក្នុងចំការថ្នោតព្រះរាជទ្រព្យនៃព្រះបាទពំពិសានេះចំនួន3ខែទៀតព្រះអង្គទ្រង់ព្រះតម្រិះថាបន្ទាប់អំពី3ខែនេះទៅសង្កណៈនឹងមានកម្លាំងមាំមួននិងមានស្ថិរភាពគ្រប់គ្រាន់ដែលជាឱកាសអាចឲ្យព្រះអង្គយាងចេញទៅកាន់នគរកបិលវត្ថុបាន ចំណែកព្រះបាទពំពិសារកាលបានយាងទៅដល់ព្រះរាជដំណាក់វិញកាលណាស្ដេចទ្រង់បានបញ្ជាឲ្យប្រជាពលរដ្ឋរៀបចំតាក់តែងលម្អដងវិថីដោយភ្លើងចង្កៀងគោមនិងផ្កាភ្ញីប្រងព្រាតដើម្បីរងចាំទទួលស្វាគមន៍ព្រះពុទ្ធនិងភិក្ខុសង្ឃទាំងឡាយរបស់ព្រះអង្គព្រះរាជាទ្រង់បានអញ្ជើញអស់អ្នកមុខអ្នកការនិងសមាជិករាជរដ្ឋាភិបាលគ្រប់ដំណែង រួមទាំងក្រុមគ្រួសារនៃអ្នកទាំងឡាយនោះផងឲ្យចូលរួមកុមារាកុមារីដែលមានអាយុ16ឆ្នាំប្រហាក់ប្រហែលគ្នានឹងព្រះជន្មរបស់ព្រះរាជកុមារអជាតសិទ្ធិក៏ត្រូវបានអញ្ជើញឲ្យមកចូលរួមក្នុងពិធីនោះដែរជាពិសេសព្រះរាជាបានឲ្យគេតាក់តែងនៅខាតនិយាហាភោជនិយាហាដែលធ្វើអំពីបន្លែនិងគ្រាប់ធញ្ញជាតិសុទ្ធទុកអង្គាសដល់ព្រះពុទ្ធនិងភិក្ខុសង្ឃទាំងឡាយរបស់ព្រះអង្គ ធទី7ដំមនុស្សដូចច្រើនកាលណាមានភ័យតែងពឹងអាស្រ័យពំនឹងនានាអ្នកខ្លះពឹងភ្នំខ្លះព្រៃព្រឹក្សាខ្លះពឹងវត្តវាខ្លះពឹងចិត្តីពំនឹងទាំងនោះមិនបានខ្សែងខ្សានមិនមែនជាឋានឧត្តមប្រពៃមិនរួចចាក់ទោះទុកគ្រប់វិស័យព្រោះតែអាស្រ័យពំនឹងនោះឡើយ រីជួនឯណាបានដល់ព្រះពុទ្ធព្រះធម៌វិសុទ្ធនិងព្រះសង្ឃហើយឃើញសច្ចៈ4និព្វានជាត្រ້ອຍនេះហើយដោយសារបញ្ញាប្រពៃឃើញទុក្ខឃើញហេតុកើតឡើងនៃទុក្ខឃើញនិរោធសុខឥតមានទុក្ខភ័យឃើញមគ្គប្រកបដោយអង្គ8នៃព្រះអរិយថ្លៃវិសេសផងពំនឹងទាំងនោះជាទីក្សេមក្សាន ជាឧត្តមឋានប្រពៃកន្លងរួចផុតចាកទោសទុកទាំង4កងទុកក្រៃកន្លងព្រោះពំនឹងនោះដកស្រង់ចេញអំពីសិភៅព្រះរតនត្រ័យរបស់ភិក្ខុងិនភេនអន្តៈបញ្ញោចប់ជំពូកទី18